ស្រង់ថ្លាគួរឲ្យព្រះរាជា សៅព្រះចិនស្រីត្រាស់ពោស្ដីធម៌ទេសនាក៏ជាថ្ងៃកំណើតសំបានកើតក្នុងលោកាសាវៈព្រះសាស្តាមានរហូតដល់សំថ្ងៃនេះថ្ងៃមួយនោះណាគួសោកាណាចាំងថ្លៃគឺថ្ងៃព្រះចិនស្រីកាត់ព្រះតីដាក់សង្ខាគឺក្នុងថ្ងៃអាទិត្យឆ្នាំសាញ់ពិតមាមេសានៅចំពោះមុខមានាបារាឡាចែដីបីខែកន្លងទៅមិនឈប់នៅយឺតយូរអីដល់ថ្ងៃព្រះចិនស្រីទ្រង់នៅពៀនចាលោកាគឺក្នុងឆ្នាំនោះឯងមានការផ្សេងតែមេសាគឺខែពិសានាថ្ងៃអង្គារពេញបរមីដោយអំណាចអានុភាពដែលខ្ញុំក្រាបថ្វាយវន្ទីរិទ្ធគុណព្រះមោនីសូត្រប្រវត្តិព្រះសាស្តាសូមឲ្យសម្រាញ់បុណ្យដែលជាគុណល្អថ្លៃថ្លាអន្តោក្នុងសង្សារសូមប្រាថ្នាជួបបណ្ឌិតសូមជួបព្រះសេអាជាសាស្តាដ៏ពិសិដ្ឋសូមចាំងធ្លុធម៌ពិតសំដូចចិនប្រាថ្នាសូមអនុមោទនាបុណ្យសាធុសូមព្រះអង្គប្រស្រោចស្រង់ដាក់សំពៅចំឡងសន្ពុំទៅកាន់ត្រៅថាមកពេលនេះដោយតលប្រទីធំសាយត្រតុំភ្លឺប្រងព្រៃបំភ្លឺសត្វទាំងឡាយឲ្យសប្បាយសាយភិរមព្រះសធម្មជាស្បជ័យព្រះវិន័យជារាងធំព្រះសូត្រជាខ្សែរំព្រះអង្គពិធម្មជាស្បែកដាំអង្រយ៉ាងសាច់ជាអន្លូងសម្រាប់ទូឲ្យលឺច្បាស់សត្វលោកអូអុយណាស់លឺស្គរដឹងក្រោកឡើងបានបរិស័ទពួនចំពងដល់ផ្កាឈូកក្នុងចលតាខ្លាំងដងចាំងសូរថែនរាំងនឹងរីដោយរាំងស្មៃព្រះសធម្មព្រះធម៌ជាសូសែងរាំងឡើងចែងចាំងរាំងសៃបំភ្លឺលោកទាំងបីឲ្យយល់ផ្លូវឋានសុខខាមានបញ្ញាប្រាកដនេះទីនេះ ទនាស្ដាប់ព្រះធម៌ទេសនាសាធុសូមអនុមោទនាសាធុអនុមោទនាស្ដាប់ព្រះធម៌ដោយគោរពសាធុសាធុសូមអញ្ជើញទេវតាទាំងឡាយក្នុងចក្រវាលទាំងអស់ដោយជុំវិញចូលអញ្ជើញមកនៅទីនេះចូលស្ដាប់នៅព្រះសទ្ធំអាចឲ្យនៅឋានសួគ៌និងព្រះនិព្វានជាធម៌របស់ព្រះអនាវរណញ្ញាណជាស្ដេចនៃអ្នកប្រាជ្ញដែលព្រះម្ចាស់គ្រូនឹងសម្ដែងឥឡូវនេះសូមលោកអ្នកសប្បុរសទាំងឡាយស្ដាប់នៅព្រះធម៌ទេសនាដោយគោរពសូមអនុមោទនាពុទ្ធរតនំធម្មរតនំសង្ឃរតនំអ្នកមាមិសូមនមស្ការថ្វាយបង្គំចំពោះគុណកែវទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1និងសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់រតនតយតេចេនៈដោយកិរិយានមស្ការដោយសង្ខេបនេះសូមសេចក្តីចម្រុងចម្រើនផ្នែកប្រាជ្ញាស្មារតីកើតមានដល់ប្រកាសណានិងញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាសូមអនុមោទនាណាសូមធ្វើនៅការរាប់អានពោះកណាដែលគង់នៅនាទីនេះហើយចម្រើនពរញាតិញោមសាធុសប្បុរសប្រុសស្រីគ្រប់គ្នាបាទដែលបានជួបជុំគ្នានៃសមាគមសិលនៅនាសក្រមន្តោទីក្រុងសក្រមន្តោបាទធ្លាប់តែបានទទួលនៅជំនួយបុណ្យពីសមាគមនឹងជាញឹកញាប់តាមរយៈញោមបាសកាខីកំលៀងបាទហើយថ្ងៃនេះក៏បានមកជួបញាតិញោមនៅទីនឹងមកណាអង្គុយទេសនាទៅមានអារម្មណ៍ថាដូចជាទេសនៅស្រុកខ្មែរដែរគង់ញាតិញោមសិតតែខ្មែរណាណាមានអាវប៉ាក់អាវប៉ាំងអីដូចតែនៅនោះដែរណាហ្នឹងហើយនឹកឃើញរឿងហ្នឹងពេលទៅសម្ភាសគេសួរពីរឿងញោមស្រីថាម្ដាយណែឯងទៅធ្វើអីគេសួរចាទៅជួយជាជំនួយអាត្មាណាជួយជា assistant ជាជំនួយការអីដូចជួយចាត់ចែងម្ហូបអាហារអីចឹងគេសួរថាគាត់ចេះអង់គ្លេសអត់អត់ហាបើអត់ចេះអង់គ្លេសចាត់អាហារមិនកើតទៅចាត់ក្នុងវត្តខ្មែរនោះណានិយាយសិតតែខ្មែរគេងក់ក្បាលណាហ្នឹងហើយតាមពិតវាអត់បានទៅនិយាយជាមួយបរទេសមែនហ្នឹងឯងឆ្លើយតែត្រង់ត្រង់ណាហ្នឹងហើយមិនអញ្ចឹងហើយបាទហើយនៅក្នុងពេលនេះគឺជាកម្មវិធីបុណ្យផ្កាប្រាក់បាទរៀបចំឡើងតាមធម្មតាអាត្មាមិនសូវទទួលទេប៉ុន្តែលើកនេះញាតិញោមជាថាឲ្យអាត្មានៅស្ងៀមស្រេចគាត់អ្នកចាត់ចែងហ្នឹងណានៅខាងឡូវែលនោះក៏គាត់រៀបចំធ្វើមួយដែរនិយាយគ្នាតម្រាំទៅត្រូវអាត្មាថាមិនបាច់ទេមិនបាច់ទេណាគាត់ថាគង់ឲ្យស្ងៀមគាត់ថាយ៉ាងគង់ឲ្យស្ងៀមទៅទៅទេសនាទៅបានណាហើយដល់គិតពិចារណាសារឡើងវិញទៅក៏មិនជាអីខុសតោះអីទេពីព្រោះមិនមែនជាការប្រម៉ែប្រមូលអីដើម្បីខ្លួនឯងគឺជាការបូជាថ្វាយចំពោះព្រះសម្មាសម្ពុទ្ធតែប៉ុណ្ណោះហើយបុរេសម័យកាលដែលព្រះសម្មាសម្ពុទ្ធកសបៈជាដើមដែលព្រះអង្គអស់បច្ចុប្បន្នទៅហ្នឹងក៏មានព្រះអរហន្តលោកប្រកាសព័ត៌មានប្រាប់ដល់ពពួកជនថាបើមានសេចក្តីជ្រះថ្លាគួរបានតម្កល់នៅក្នុងបច្ចេតីថ្វាយព្រះសម្មាសម្ពុទ្ធណាហើយបើថា គៀគួរទៅដើម្បីខ្លួនឯងហ្នឹងគឺក៏គឺមិនហ៊ានជាដាច់ខាតបាទហើយក៏មិនចង់ដែរណាហើយឆ្នាំមុនមុនអាត្មាទៅអូស្ត្រាលីអីហ្នឹងលោកចៅហ្វាយក្រុងគាត់ថាធ្វើផ្កាធ្វើអីអាត្មាធ្លាប់ហាមមិនឲ្យធ្វើបាទប៉ុន្តែពិចារណាសារជាថ្មីម្ដងទៀតគឺនេះមិនមែនសម្រាប់ខ្លួនឯងទេគឺដើម្បីបូជាបរតនត្រ័យហើយក៏ដើម្បីសេចក្តីសុខសេចក្តីចម្រើនទៅដល់ពពួកជនច្រើននៅប្រទេសជិតខាងយើងដូចជាប្រទេសថៃប្រទេសជាពិសេសភូមាស្រីលង្កាអីហ្នឹងគេមានចេតិយច្រើនណាស់ញាតិញោមធ្លាប់អញ្ជើញទៅដឹងហើយណាហើយនៅស្រុកនោះមិនមែនជាដែនដីកំណើតរបស់ព្រះសម្មាសម្ពុទ្ធទេប៉ុន្តែគេអាចធ្វើឲ្យទឹកដីរបស់គេនឹងគួរជាទីទៅជាទីត្រាច់ទៅនៃពួកពុទ្ធបរិស័ទអ្នកកាន់ព្រះពុទ្ធសាសនាក្នុងពិភពលោកនឹងទៅមើលដោយឡែកនៅស្រុកខ្មែរយើងសពថ្ងៃនឹងមិនតាន់មានធម្មយាត្រាខាងថៃខាងភូមាខាងលង្កាអីគេរៀបមកមើលយើងម្ដងអត់តាន់មានសោះមែនទេចឹងមែនទេញាតិញោមហ្នឹងហើយឯយើងរៀបទៅមើលគេច្រើនទៅឥណ្ឌាអាហ្នឹងគឺថាស្រុកព្រះហើយពីណាក៏ទៅថៃក៏ទៅភូមាក៏ទៅលង្កាក៏ទៅក៏ប៉ុន្តែនៅប្រទេសដែលអត់មែនជាដែនដីកំណើតរបស់ព្រះអង្គទេប៉ុន្តែគេធ្វើឲ្យល្អឲ្យស្អាតទៅគឺមិនមែនតែខ្មែរយើងទេជនជាតិដទៃហ្នឹងក៏ទៅដែរនឹងចឹងនេះវាមិនមែនគ្រាន់តែដើម្បីឲ្យគេមកប៉ុណ្ណោះទេយើងយល់ទៅដល់ស្ថានភាពការរស់នៅរបស់ប្រជាពលរដ្ឋខ្មែរយើងសពថ្ងៃហ្នឹងអ្នកដែលមានលទ្ធភាពដើម្បីអាចធ្វើដំណើរទៅដល់ស្រុកព្រះឬក៏ទៅដល់ទីណាណាដែលមានព្រះបរមសារីរិកធាតុថ្វាយបង្គំនឹងមានតិចតួចណាស់ក៏មានតិចតួចណាស់ហើយអ្នកដែលមានលទ្ធភាពដ៏ច្រើននោះបើនឹកឃើញថាទៅបរទេសគេមិនមែនទៅរកថ្វាយបង្គំស្រុកព្រះទេគេទៅសិង្ហបុរីគេទៅអីអីច្រើនអញ្ចឹងទៅណាដោយសារមិនមានសទ្ធាបាទដូច្នេះមានប្រយោជន៍ច្រើនក្នុងការណាក្នុងការធ្វើវត្ថុជាទីរលឹកចំពោះព្រះសម្មាសម្ពុទ្ធប៉ុន្តែសូមឲ្យញាតិញោមធ្វើបុណ្យឲ្យសប្បាយចិត្តណាណាកុំឲ្យដល់ពេលអាត្មាមកហើយត្រឡប់ទៅវិញស្រាប់តែខ្សោះអស់ពីហប៉ៅអីចឹងទៅក៏លូរទាំអីចឹងទៅមិនល្អទេណាមិនល្អទេបាទបុរាណលោកពោលថាធ្វើទានឲ្យតាមកម្លាំងទ្រព្យលើសហួសមិនគប់ដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទានចំណាយធនធានមិនបានផលហ្នឹងអញ្ចឹងកុំឲ្យស្ដាយក្រោយបាទណាពីព្រោះពាក្យថាធ្វើបុណ្យហ្នឹងគឺជាការសាងសេចក្តីសុខណាពាក្យថាបុណ្យញាតិញោមត្រូវចាំអញ្ចឹងថាការសាងបុណ្យហ្នឹងគឺជាការសាងនៅសេចក្តីសុខហើយបើធ្វើទៅវានាំឲ្យកើតទុក្ខអាហ្នឹងមិនមែនឈ្មោះថាបុណ្យទេណាមិនមែនឈ្មោះថាបុណ្យទេពីព្រោះអត្ថរបស់បុណ្យហ្នឹងគឺអត្តនោសន្តានំបណាតិសោធិតិតិបញ្ញੰធម្មជាតិដែលចូលទៅជំរះសន្តានចិត្តហ្នឹងឲ្យស្អាតធម្មជាតិណាដែលជំរះសន្តានចិត្តឲ្យស្អាតធម្មជាតិនឹងឈ្មោះថាបុណ្យពេលចិត្តកើតទុក្ខពេលចិត្តមួម៉ងឈ្មោះថាចិត្តអត់ស្អាតណាចិត្តស្អាតគឺជាចិត្តដែលមានសេចក្តីសុខបាទសេចក្តីសុខប្រះចាកនៅរាគៈទោសៈមោហៈជាដើមដែលជាពួកនៃកិលេសរំខានចិត្តនឹងឲ្យសៅមងហ្នឹងតាមពិតអញ្ចឹងហើយអ្នកសុំរមែងទាស់ចិត្តអ្នកឲ្យមែនទេចឹងមែនទេណាអ្នកសុំរមែងទាស់ចិត្តអ្នកឲ្យការសុំនោះហើយនាំឲ្យបែកមិត្តអ្នកប្រកែសុំគ្មានពីណាចង់ដើរចិត្តណាណាជាតិជាបណ្ឌិតត្រូវគិតហើយចាំសុំហ្នឹងហើយចឹងបាទសម័យព្រះសម័យព្រះអង្គគង់នៅ កាលនោះព្រះអង្គអនុញ្ញាតឲ្យភិក្ខុសង្ឃបិណ្ឌបាតស្អីស្អីហ្នឹងអនុញ្ញាតឲ្យធ្វើកុដធ្វើអីហ្នឹងដោយអនុញ្ញាតឲ្យបិណ្ឌបាតសុំញាតិញោមហ្នឹងតាមសំគួរនិយាយពីភិក្ខុមួយអង្គហ្នឹងលោកសុំមែនទែនហ្មងញាតិញោមសុំខ្វះឈើទៅសុំឈើសុំឈើបានហើយមិនដឹងបានអីដឹកសុំកម្លាំងគេទៀតជួយដឹកណាហើយមកខ្វះចំណងទៅសុំទៀតខ្វះនេះទៅសុំខ្វះដបូលខ្វះស្មៅអីសុំទាំងអស់ដល់សុំមែនទែនទៅញឹកឲ្យតែឃើញមុខលោកនឹងទៅគឺទៅសុំតែហ្មងណាដល់ពេលមែនទែនគេឃើញលោកមកពីចម្ងាយគេកិច្ចចេញពីផ្ទះអស់ណាគេចេញអស់ហើយដល់តែមែនទែនទៅគ្រាន់តែឃើញមេគោក្រហមពីចម្ងាយគេស្មានតែលោករត់ចោលផ្ទះអស់ទៀតនឹងមានមែនទែនណាក្នុងបត្រៃបិដកភាគ1ញាតិញោមបើកមើលក្នុងអតនីទានសិក្ខាបទហ្នឹងមានអញ្ចឹងហើយបានព្រះអង្គបញ្ញត្តិវិន័យនឹងបន្តទៅទៀតណាដើម្បីខ្លួនឯងហ្នឹងសំបីតែធ្វើកុដធ្វើអីហ្នឹងព្រះអង្គឲ្យមានຂະຫນាតដើម្បីខ្លួនឯងហើយបើធ្វើចំពោះសង្ឃអាហ្នឹងអាចធ្វើធំបានប៉ុន្តែត្រូវសង្ឃសំដែងទីអីជាដើមនោះនឹងចឹងដូច្នេះការពិតអ្នកបបួលគេធ្វើបុណ្យនឹងត្រូវតែចិត្តធ្ងន់បន្តិចណាចិត្តធ្ងន់បន្តិចបានណាពីព្រោះហៅគេធ្វើបុណ្យមិនមែនដូចហៅជប់លៀងទេខុសគ្នាណាហ្នឹងជប់លៀងផ្សេងណាចូលបុណ្យគឺអស់ណាអញ្ចឹងត្រូវចិត្តធ្ងន់បន្តិចហើយត្រូវចិត្តធ្ងន់ហ្នឹងមិនមែនតែសម្រាប់មនុស្សយើងសម័យហ្នឹងទេសម័យព្រះក៏មានអញ្ចឹងដែរអាត្មាលើករឿងឲ្យស្ដាប់បន្តិចប្រហែលជាធ្លាប់ស្ដាប់ហើយរឿងសេដ្ឋីជើងឆ្មាណោះបណ្ឌិតបរោះម្នាក់គាត់ស្ដាប់ធម៌ក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីផលបុណ្យ3យ៉ាងហើយនិងផលនៃការមិនធ្វើបុណ្យនឹងមួយយ៉ាងព្រះអង្គសម្ដែងថាសត្វលោកនឹងប្រព្រឹត្តទៅតាមកម្មបងបុគ្គលនៅក្នុងលោកនេះជាអ្នកធ្វើបុណ្យដោយខ្លួនឯងប៉ុន្តែមិនបបួលគេណាណាបុណ្យនឹងបានតាមនឹងកើតជាតិណាណាមានទ្រព្យសម្បត្តិច្រើនព្រះអង្គសម្ដែងអញ្ចឹងធ្វើទានដោយខ្លួនឯងប៉ុន្តែមិនបបួលគេហើយកើតជាតិណាណាទៅមានទ្រព្យសម្បត្តិប៉ុន្តែមិនសូវសម្បូរញាតិទេណាមិនសូវសម្បូរញាតិទេតែឯងមានតែឯងអញ្ចឹងទៅណាហើយបុគ្គលខ្លះទៀតបបួលតែគេទេប៉ុន្តែខ្លួនឯងអត់ធ្វើទេហ្នឹងណាញាតិញោមធ្វើបុណ្យបានអាត្មាដាក់ថងយាមរហូតអញ្ចឹងណាឧទាហរណ៍ហ្នឹងហើយអញ្ចឹងបានអាត្មាមិនឲ្យចាញ់គេហៅថាចាញ់ប្រៀបញាតិញោមឯទេសនាហើយត្រូវតែចូលបុណ្យដែររហូតហ្នឹងគឺថាខ្លាចអាចំណុចក្នុងឯងណាណាហ្នឹងហើយញាតិញោមចេះតែថាចុះមិនក៏មិនទុកប្រើខ្លះចូលយើងទេសឲ្យគេធ្វើបុណ្យយើងធ្វើបុណ្យខ្លះទៅមិនបានណាហ្នឹងហើយហ្នឹងក៏ជារឿងរៀនធ្វើបុណ្យផងហើយមួយយ៉ាងទៀតបើសិនជាទេសសន្សំមិនខ្វះលុយការប្រពន្ធទេមិនអួតទេហ្នឹងប៉ុន្តែមិនសន្សំបាទមិនសន្សំកន្លែងខ្លះទេសមួយក្រេបាន2 3លានអីចឹងដែរណាញាតិញោម2 3លានខ្មែរណាគិតជាប្រាក់ដុល្លារទៅជិត1000អីចឹងដែរប៉ុន្តែចូលបុណ្យចឹងទៅដើម្បីសេចក្តីសុខខ្លួនឯងចឹងទៅវាបានសុខទៅណាក៏មិនជាភ័យព្រួយអីណាមិនភ័យព្រួយអីទេណាហ្នឹងក៏ជារឿងសុវត្ថិភាពខ្លួនឯងមួយយ៉ាងហ្នឹងចឹងហើយមួយយ៉ាងទៀតក៏ជាការរៀនធ្វើនៅសេចក្តីល្អរៀនធ្វើបុណ្យកុសលហើយយើងថាអីយើងធ្វើនឹងចឹងទៅសប្បាយចិត្តណាញាតិញោមណាថាអីយើងធ្វើនឹងសប្បាយចិត្តដូចជារឿងកតញ្ញូអីចឹងអាត្មាតែងតែទេសពីរឿងកតញ្ញូខ្លួនឯងក៏បានធ្វើអញ្ចឹងទៅធួហ្នឹងវាថាផងធ្វើផងអាហ្នឹងទៅវាមានប្រសិទ្ធភាពហ្នឹងអញ្ចឹងណាហើយយើងនិយាយទៅក៏វាមិនខ្មាស់មិនអៀនហើយក៏មិនអាចអ្នកផ្ចាលផ្ចាញ់ថាបានតែថាមិនធ្វើអីចឹង នឹងអញ្ចឹងអាត្មានិយាយពីធម៌បាញ់មិញបន្តទៅទៀតអ្នកដែលបបួលគេឲ្យមិនធ្វើខ្លួនឯងសម្បូរញាតអាត្មាប្រហែលជាជាតិមុនប្រកែតែបបួលគេនឹងឯងណាបានសម្បូរញាតទៅណាមកណាហ្នឹងមានញាតញោមស្គាល់ណាប៉ុន្តែមិនសម្បូរទ្រព្យទេណាប៉ុន្តែជាតិក្រោយបែបឡើងអញ្ចឹងណាអឺមួយទៀតព្រះអង្គសម្ដែងថាបុគ្គលធ្វើដោយខ្លួនឯងផងបបួលគេផងណាធ្វើដោយខ្លួនឯងផងបបួលគេផងចាកើតជាតិណាណាទៅមានទាំងពីរមានទាំងទ្រព្យសម្បត្តិមានទាំងញាតិណាពាក្យថាញាតិហ្នឹងឧទាហរណ៍ថាសាច់សាវលោហិតហ្នឹងក៏សម្បូរហើយបើคล้ายទៅជាចវាយនាយคล้ายទៅជាម្ចាស់ក្រុមហ៊ុនអីចឹងចុះកូនឈ្នួលហ្នឹងមិនក្បត់ទេបំរើដោយស្មោះត្រង់ណាគឺថាអ្នកមកហ្នឹងគឺដោយសេចក្តីស្មោះត្រង់ចឹងសម្បូរអញ្ចឹងបាទហើយចុងក្រោយព្រះអង្គសម្ដែងថាបើមិនធ្វើទាំងខ្លួនឯងណាមិនធ្វើទានទាំងខ្លួនឯងហើយមិនបបួលគេទៀតកើតជាតិណាណាព្រះអង្គថាសូម្បីតែចុងអង្គនឹងទឹកជ្រក់នឹងរលិតសឹងតែមិនចង់បានបាទណាហើយទោះបីជាត្អូញត្អែឲ្យគេអាណិតហ្នឹងគេមិនអាណិតទៅទៀតវាខ្វះកន្លែងឲ្យអាណិតអ្នកខ្លះក្រមែនប៉ុន្តែនិយាយទៅគេអាណិតដោយសារអីគាត់ធ្លាប់បបួលគេធ្វើនឹងវាត្រង់ចំណុចទី2នោះចំណុចទី2អឺមិនធ្វើខ្លួនឯងទេប៉ុន្តែចេះបញ្យល់គេឲ្យធ្វើមនុស្សនឹងអត់ទ្របទេប៉ុន្តែពឹងពាក់គេបានណានិយាយទៅគេអាណិតនឹងចឹងពឹងពរអីទៅបានណាប៉ុន្តែបើថាខ្លួនឯងមិនធ្វើហើយអ្នកដតីក៏មិនណែនាំឲ្យគេធ្វើទៀតគឺអញ្ចឹងឯងណាសម្បូរអញ្ចឹងឯងបងហើយដល់តែស្ដាប់ចប់ធម្មកថាអញ្ចឹងទៅបើដិតបរោះម្នាក់ហ្នឹងគាត់ថាគាត់ត្រូវយកចំណុចទី3គឺបបួលគេផងធ្វើខ្លួនឯងផងគាត់ក៏ទៅនិមន្តព្រះសង្ឃទាំងអស់ហើយក៏ដើរចែកអង្គអ្នកណាទទួលមួយអង្គពីរអង្គអ្នកខ្លះទទួល10អង្គ20អង្គខ្លះហ៊ានទទួលដល់ទៅ50អង្គទៅប្រគេនចហាន់ហ្នឹងហើយទៅជួបលោកសេដ្ឋីម្នាក់លោកសេដ្ឋីនោះគាត់មានគំនិតខឹងបណ្ឌិតបរោះនឹងថាធ្វើទានមិនចេះប្រមាណខ្លួនឯងចាំបាច់និមន្តលោកឲ្យលើសឲ្យអាងទៅដើរបបួលគេឲ្យពិបាកណាគាត់មានគំនិតអញ្ចឹងណាណាគំនិតអញ្ចឹងធ្វើតែខ្លួនឯងមិនព្រមធ្វើទេចាំបាច់ដើរបបួលគេហើយគាត់មានចិត្តតិចអាត្មាចង់ពន្យល់អ្នករៀនបបួលគេហ្នឹងប្រយ័ត្នងថ្ងៃណាមួយគេថាឲ្យណាណាប្រយ័ត្នគេថាពាក្យហ្នឹងទៅខឹងខូចប៉ុនណាពីព្រោះយើងបបួលយើងមិនមែនយកមកដើម្បីខ្លួនឯងទេណាមែនទេញាតិញោមអ្នកបបួលគេធ្វើបុណ្យហ្នឹងណាមានដើម្បីខ្លួនឯងទេណាអត់ទេនឹងចឹងបាទហើយគាត់ដល់តែបណ្ឌិតបរោះហ្នឹងចិត្តតែនិយាយញយដោយតិចអញ្ចឹងទៅគាត់ទៅចិត្តណាគាត់ទៅចិត្តវិញអះចូលមកដាក់បន្តិចដឹងមិនគាត់យកមករៀម3ចេះមករៀម3អញ្ចឹងយកទៅជ្រលក់ក្នុងទឹកហើយយកទៅជ្រលក់ក្នុងអង្គជាប់ប្រមាណក្របឲ្យប៉ុណ្ណឹងយល់ណាយកទៅធ្វើញាតិញោមដូចជាមិនដល់ថ្នាក់ហ្នឹងទេអន់ណាស់ក៏5ដុល្លារដែរមែនទេហ្នឹងហើយហើយដល់អញ្ចឹងទៅនេះបើចិត្តយើងទាំងអស់គ្នាហ្នឹងប្រហែលជាមិនសូវសប្បាយចិត្តទេឲ្យបណ្ដឹងអីហ៎មែនទេណាមានឲ្យលហឹកជាសេដ្ឋីលេងធ្វើដៃអញ្ចឹងទៅជ្រលក់ទឹកអីទៅជ្រលក់ក្នុងកហើយយកមកឲ្យហើយគាត់ទទួលដោយថ្នមហើយយកមកដាក់គ្រប់អាថងកគាត់ហ្នឹងដាក់នេះពីរបីក្របទៅនេះពីរបីក្របទៅអីហើយគាត់ថាចែកបនស្មើគ្នាគាត់ទៅទៀតទៅហ្នឹងហើយមិនមែនថាបញ្ជួសថាអីទេគឺគាត់គេឲ្យប៉ុណ្ណាគាត់តាំងចិត្តថាគេឲ្យប៉ុណ្ណាយកប៉ុណ្ណឹងពីព្រោះគាត់មិនមែនយកដើម្បីខ្លួនឯងទេគាត់យកទៅធ្វើបុណ្យនឹងចឹងបាទហើយអញ្ចឹងហើយគាត់ឲ្យគេតាមដានទៀតណាឲ្យតាមដានឲ្យអ្នកបម្រើតាមដានថាជាមើលគាត់នឹងមាននិយាយដើមអញអត់ណាអញធ្វើប៉ុណ្ណឹងជាមើលនិយាយដើមអញអត់ហ្នឹងខូចទេ ណាខូចអញ្ចឹងនឹកខូចសម័យណាក៏មានដែរចឹងមិនញាតិញោមថាលោកសម័យឥឡូវមិនដូចលោកសម័យពីដើមសោះអាត្មាថាចាស់ចាស់សម័យពីឥឡូវក៏មិនដូចចាស់ចាស់សម័យពីដើមដែរមែនទេញាតិញោមឥឡូវក៏មិនដូចញាតិញោមសម័យពីដើមនេះវាដូរអស់ហើយហ្នឹងមានដូចអីដូចប៉ុនវិសាខកបូជាមគ្គកបូជាចាស់ចាស់ពីដើមនៅទើភ្លឺឥឡូវមានណានៅឃើញអត់ដូចទេវាអត់ដូចដូចតែគ្នាហ្នឹងណាមែនទេចឹងមែនទេហ្នឹងហើយវាអត់ដូចដូចតែគ្នាចាស់ចាស់ពីដើមជិះកង់មកដល់វត្តចុះបដើបាត់ហើយឥឡូវក៏មកឲ្យជិះបុកលោកទៀតទៅបានទេណាវាអត់ដូចពីដើមមកទាំងអស់ហ្នឹងវាមិនដូចតែលោកទេយាយៗក៏មិនដូចដែរហ្នឹងហើយប៉ុន្តែគាត់តាំងចិត្តបានញាតិញោមចឹងហើយបានជាព្រះអង្គសម្ដែងថាបុគ្គលអប់រំគេយ៉ាងណានិយាយពាក្យណាទៅកាន់អ្នកដទៃក៏បីប្រតិបត្តិខ្លួនឯងតាមពាក្យនោះសិនទៅវាមិនមានការតបតមកវិញនោះពាក្យនឹងមានប្រសិទ្ធភាពល្អបាទដល់ពេលគាត់ធ្វើទានណាគាត់ចែកបុណ្យសេដ្ឋីហ្នឹងទៅចូលរួមដែរដាក់កូនកបិតទៅមួយទៀតហ្នឹងហ៊ានតែប្រកាសឈ្មោះអញថាអញនឹងធ្វើអញ្ចឹងអញ្ចឹងទ្របមានច្រើនធ្វើអញ្ចឹងចាក់សម្លាប់មុខគេនឹងតែមកហ្នឹងដល់ទៅពេលប្រកាសចែកបុណ្យគាត់ថាអ្នកចូលតិចក៏ដោយអ្នកចូលច្រើនក៏ដោយឲ្យតែមានចិត្តរួមចំណែកអនុមោទនាសូមឲ្យបានបុណ្យកុសលនឹងស្មើស្មើគ្នាគាត់ថាអញ្ចឹងគាត់នោះធ្លាក់កបិតពីដៃងាប់ឯងចូលបន្តិចគេឲ្យបុណ្យស្មើគេដែរណោះហ្នឹងហ្នឹងសុំទោសគាត់គាត់មានគំនិតអាក្រក់ហ្នឹងអញ្ចឹងពីនោះមកគេហៅលោកសេដ្ឋីហ្នឹងហៅថាលោកសេដ្ឋីជើងឆ្មាជើងឆ្មាចេះនោះហ្នឹងហើយយកអាទៅចុចក្នុងហ្នឹងហើយអញ្ចឹងបានចំណុចហ្នឹងអាត្មាចង់និយាយហ្នឹងថាបើតាំងចិត្តបបួលគេធ្វើបុណ្យហ្នឹងទាល់តែមានចិត្តធ្ងន់បន្តិចណាចិត្តធ្ងន់បន្តិចហើយហើយកុំខឹងកុំខឹងពីព្រោះយើងយល់បុណ្យបានយើងបបួលគេបើគេមិនចូលមានន័យថាគេមិនយល់ហើយបើគេមិនយល់គេថាយ៉ាងម៉េចអាហ្នឹងគេថាដោយការមិនយល់ដោយយើងអ្នកយល់ខឹងគេដែរអាហ្នឹងវាដូចតែគ្នាមែនទេណាដូចតែគ្នាហ្នឹងអញ្ចឹងដូចរឿងគេនិយាយលេងលោកទៅបិណ្ឌបាតហើយប្តីប្រពន្ធគេឆ្លោះគ្នានោះហ្នឹងហើយទៅឆ្លោះគ្នាលោកថាញោមខន្តីញោមខន្តីញោមដល់គប់គ្នាទៅវាផ្លត់ទៅត្រូវប្រកែសលោកត្រូវសីសាកលោកបានលោកថាមើលកាន់បាតឲ្យអាត្មាតួមីនេះម្ដងគេនេះទៅហាមគេទៅខត់គេទៅប្រាប់គេឲ្យមានខន្តីប៉ុន្តែតាមពិតខ្លួនឯងមានខន្តីអត់អត់ទេអត់ទេដល់ឈឺទៅអស់ខន្តីអលីងទៅនឹងចឹងបើដូច្នេះសរុបសេចក្តីមកវិញអាត្មាចង់និយាយថាគ្រប់ការធ្វើបុណ្យទាំងអស់គឺជាការសាងនៅសេចក្តីសុខតាមផ្លូវចិត្តបាទសាងនៅសេចក្តីទុក្ខសុខតាមផ្លូវចិត្តណាទាំងការធ្វើទានទាំងការរក្សាសិលទាំងការស្ដាប់ព្រះធម៌ទាំងដំបូងឡើយអ្នកមានសទ្ធាទន់ខ្សោយគឺមានវត្ថុបំណងមួយដែលជ្រះថ្លាដំបូងនោះគឺចង់បានបុណ្យច្រើនមែនទេញាតិញោមហ្នឹងហើយអាហ្នឹងគឺអ្នកសទ្ធាទន់ខ្សោយដំបូងឡើយនោះគឺចង់អញ្ចឹងណាប៉ុន្តែដល់ទៅសទ្ធាចាស់ថ្លាបន្តិចទៅឃើញលំអនៃបុណ្យហ្នឹងមិនមែនចង់បានបុណ្យច្រើនទេណាមិនមែនចង់បានផលច្រើនទេគឺធ្វើដើម្បីឲ្យបានសេចក្តីសុខផ្លូវចិត្តហ្នឹងពីព្រោះអាសេចក្តីសុខផ្លូវចិត្តហ្នឹងវាជាពូជសាងសន្សំសេចក្តីសុខដែលជាវិបាកទៅអនាគតអាត្មាឧទាហរណ៍ឧទាហរណ៍ដូចជាយើងធ្វើអ្វីមួយដាំចំការធ្វើស្រូវអីជាដើមហ្នឹងជាការពិតហើយបុគ្គលណាក៏ដោយបើមិនចង់បានផលស្រូវច្រើនមិនទៅធ្វើទេមែនទេចឹងមែនទេឆ្លើយមែនមួយម៉ាត់មើលហ្នឹងហើយជាការពិតថាចង់បានផលច្រើនប៉ុន្តែមិនមែនដេកទៅទន្ទឹងរកផលដែលដោយមិនខំព្យាយាមបំពេញកិច្ចការងារទេអ្នកដែលយល់ថាកាលណាធ្វើល្អពិតជាបានផលល្អហើយធ្វើស្រូវហ្នឹងណាអញ្ចឹងការងារដែលគាត់ធ្វើគាត់អត់បានដេកសង្ឃឹមទៅផលនោះវិញចេះចេះចេះលែងសង្ឃឹម អញ្ចឹងគាត់មើលថ្ងៃមើលខែមើលភ្លៀងធ្លាក់ មើលដីស្រែមានស្មៅអត់រឿងសំខាន់គាត់ទៅមើលស្រែគាត់មើលពូជគាត់ត្រូវដាក់ទឹកមើលអាស្រូវដែលកំពុងធ្វើនឹងឲ្យល្អរឿងផលនោះទុកមកដប់សិនសំខាន់ធ្វើអ្វីដែលកំពុងធ្វើនឹងឲ្យល្អអញ្ចឹងបើវាល្អហើយផលល្អទេល្អទេល្អហ្នឹងហើយល្អមានចាំបាច់ដុតធូបបន្ថែមថាអូសូមឲ្យស្រូវខ្ញុំនឹងទុំមកមិនបាច់ទេគឺថាឲ្យតែថែមើលកុំឲ្យសត្វស៊ីដាក់ជីឲ្យល្អដាក់ទឹកឲ្យគ្រប់ណាដេកមមីខ្លាច់ស្រូវនឹងវាត្រូវគោស៊ីត្រូវចាបស៊ីអស់អីចឹងហ្នឹងមមីតនឹងឯងខ្លាចវាខូចខ្លាចស្រូវនឹងខូចណាហើយនៅពេលដែលស្រូវនឹងវាល្អរីកគុំបានល្អទៅមនុស្សនឹងចាប់ដើមមានសេចក្តីសុខផ្លូវចិត្តថាអូស្រូវអញល្អដេកលក់ស្រួលចឹងប៉ុន្តែបើស្រូវនឹងខូចសบายចិត្តទេអត់តន់ដល់ខែវាផ្លែទេប៉ិនខូចចិត្តបាត់ហើយណាដឹងថាអត់ល្អបាត់ហើយប៉ុន្តែបើដឹងថាស្រូវនឹងដុះល្អចាប់រឹសល្អដង្ហើមចេញមកក៏ល្អពេញទឹកល្អអត់តន់ដល់ខែជ្រោះទេប៉ិនគាត់មានសេចក្តីសុខផ្លូវចិត្តរួចជាស្រេចនឹងចឹងណានឹងគឺអ្នកចេះធ្វើស្រូវមែនតែនយ៉ាងណាអ្នកចេះធ្វើបន់មែនតែននឹងគឺអញ្ចឹងគឺឈប់ដេកសង្ឃឹមផលច្រើនពេកគឺសម្អាតនៅពេលដែលយើងធ្វើនេះវិញណាចឹងបានប្រធัวទាំងឡាយព្រះអង្គសម្ដែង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 ចុងបញ្ចប់ព្រះអង្គឲ្យជំរះចិត្តឲ្យស្អាតដូចគ្នានឹងកសិករដែលចង់បានផលច្រើនអត់ត្រូវដេកសង្ឃឹមផលអនាគតទេគឺត្រូវតែមើលស្រូវដែលកំពុងថែនឹងឲ្យល្អណាហើយវានឹងឲ្យផលដោយខ្លួនវានឹងចឹងហើយបើថាយើងធ្វើបុណ្យនឹងកើតតែទុកទេធ្វើទៅជាពាក់គេអីអីដេកកើតទុកដោយសារតែធ្វើបុណ្យនឹងទេចប់ហើយចប់ហើយហ្នឹងថ្ងៃមុនណាតាមវិទ្យុហ្នឹងគេសួរអាត្មាថាធ្វើបុណ្យខ្ចីគេធ្វើបុណ្យបានបុណ្យអត់បានឲ្យតែជ្រះថ្លាប៉ុន្តែកុំភ្លេចថាបើយើងហ៊ានខ្ចីត្រូវមានរបស់ត្រៀមសងគេឥឡូវតែខ្ចីហើយអត់មានអីសងងាប់ទៅជាពាក់គេគិតថាម៉េចណោះចឹងហ៎ណាសរុបមកគឺធ្វើទានឲ្យតាមកម្លាំងទ្រព្យដដែលធ្វើយ៉ាងម៉េចឲ្យចិត្តនឹងវាសប្បាយឲ្យចិត្តនឹងបានសេចក្តីសុខហ្នឹងហើយមកបួសក៏ដើម្បីសេចក្តីសុខអត់សឹកទៅវិញក៏គិតថាដើម្បីសេចក្តីសុខដែរអញ្ចឹងហ៎ប៉ុន្តែសេចក្តីសុខពិតប្រាកដស្អីសេចក្តីសុខពិតប្រាកដមិនមែនជារឿងអារម្មណ៍ខាងក្រៅទេគឺជារឿងចិត្តនៅខាងក្នុងហ្នឹងហើយហ្នឹងហើយគឺជារឿងចិត្តនៅខាងក្នុងបងបើនិយាយពីសម្បត្តិដែលយើងមានបច្ចុប្បន្ននេះញាតិញោមយើងគួរតែមានសេចក្តីសុខជាមួយនឹងជីវិតដឹងហើយថាជីវិតជាទុក្ខប៉ុន្តែបើយើងប្រៀបជាមួយនឹងសត្វទាំងឡាយដ៏ច្រើនបើចេះធ្វើចិត្តនឹងដោយល្អចេះធ្វើទុក្ខក្នុងចិត្តគួរតែបានសេចក្តីសុខញាតិញោមទាំងអស់គ្នានឹងណាហើយជំរាបញាតិញោមផងដែលឈឺជើងឈឺអីអង្គុយមិនក៏បានដែរបងកុំទ្រាំបត់ជើងណាណាគឺពេនភ្នែនក៏បានសដោកជើងក៏បានហ្នឹងហ្នឹងអត់អីយើងនិយាយរឿងហ្នឹងទៅចុះព្រោះញាតិញោមខ្លះកាលអាត្មាទៅអូស្ត្រាលីគាត់អត់ហ៊ានមកស្ដាប់ធម៌ទេពីព្រោះគាត់អង្គុយអត់កើតគាត់ខ្លាចបាបនឹងមកពីអត់យល់អាត្មាលើករឿងមួយចុះដើម្បីបន្ធូរការគិតរបស់ញាតិញោមថាខ្លាចឆ្គាំឆ្គងណាព្រះអង្គលើកលែងឲ្យចំពោះអ្នកឈឺណាឈឺចង់អង្គុយខ្ពស់ជាងអ្នកទេសក៏បានណាមើលដូចជាព្រះអង្គទៅប្រោសពោតិកតតេសធិរៈដែលលោកអាពាធក្រោកមិនរួចណាលោកសឹងលើក្រេព្រះអង្គទៅឈរដីតាព្រះអង្គឈរសំដែងធัวប្រោសទៅប្រកាន់អីអ្នកឈឺរឿងប្រកាន់ខ្ពស់ទាបហ្នឹងខ្លាចតែយើងប្រមាទទេតែប៉ុណ្្នឹងទេខ្លាចតែយើងមានចិត្តប្រមាទតែប៉ុណ្្នឹងទេតែបើយើងអត់មានសេចក្តីប្រមាទទេអត់មានបញ្ហាអីទេណាញាតិញោមហ្នឹងហើយចឹងគឺថាយើងសដោកជើងក៏បានឬក៏ថាឈឺខ្នងអាចតម្រេតក៏បានដូចជាលោកអនាថបណ្ឌិកសេដ្ឋីពេលដែលគាត់ឈឺធ្ងន់ហ្នឹងព្រះសិរីបុត្រទៅសម្ដែងគាត់សម្រានតែអត់អីទេអ្នកឈឺហ្នឹងគឺព្រះអង្គមិនប្រកាន់តាមពិតព្រះអង្គគ្មានរឿងអីប្រកាន់ទេគ្រាន់តែជាការរៀបចំណាដូចជាថានៅក្នុងសិក្ខីយវត្តហ្នឹងព្រះអង្គសម្ដែងថាភិក្ខុមិនក៏បីសម្ដែងធម៌ដល់មនុស្សគ្មានជំងឺអង្គុយខ្ពស់ជាងណា ឬក៏មិនគួរអង្គុយទៀបជាងសម្ដែងធัวដល់មនុស្សគ្មានជំងឺអង្គុយខ្ពស់ជាងណាមនុស្សនឹងអត់ឈឺទេប៉ុន្តែអង្គុយចង់តែស្រួលចង់ខ្ពស់ជាងអ្នកសម្ដែងអាហ្នឹងព្រះអង្គអត់ឲ្យសម្ដែងទេពីព្រោះគាត់អត់គោរពធัวទេអញ្ចឹងណាហ្នឹងហើយហោហើយអឺដូចថាមនុស្សហ្នឹងអត់ឈឺទេទទួលឆាត់ឬក៏ជួតក្បាលអីចឹងក៏ព្រះអង្គអត់ឲ្យសម្ដែងដែរតែបើមនុស្សនឹងឈឺក្បាលខ្លាំងត្រូវថ្ងៃអត់បានទេហើយតែកន្លែងខ្លះវាអត់មានរោងមានអីទេឈឺក្បាលខ្លាំងត្រូវថ្ងៃអត់បានគាត់ត្រូវតែទទួលអញ្ចឹងអត់អីហ្នឹងអត់អីទេមិនថាអូឲ្យតែអញ្ចឹងឆ្លើយទាំងអស់អត់ទេមិនអញ្ចឹងទេរឿងខុសតោះវានៅខាងក្នុងអ្នកសម្ដែងរឿងនៅខាងក្នុងឯណាអនៅតាមទីវាលអីចឹងទៅជួបប្រសង់លោកសម្ដែងធัวដើរជួបគ្នាទៅសួរធัวអីបើមនុស្សនឹងអត់មានជំងឺទេពាក់ស្បែកជើងព្រះអង្គអត់ឲ្យសម្ដែងទេប៉ុន្តែបើមនុស្សនឹងវាដំបៅបាតជើងឈួរទៅវាចាក់ស្មៅអីចឹងទៅត្រូវតែពាក់អូខេព្រះអង្គមិនថាអូខេថាបានហ្នឹងហើយបានហ្នឹងហើយចឹងគឺអាអង់គ្លេសថា feel free ឲ្យកុំឲ្យពិបាកចិត្តក្នុងការដែលថាយើងមានជំងឺហើយអង្គុយចឹងទៅខ្មាស់គេអីចឹងមានដូចលោកអម្ចាស់មិញគាត់មានការប្រកាសប្រាប់ចឹងល្អដូចជាថាប្រសង់លោកអពាតបានលោកមុនទៅចឹងកុំឲ្យមានញាតិញោមថាម៉េចដល់ទេសនាមិនក៏លោកមុនទៅកុំឲ្យមានអាចិតអញ្ចឹងណាហ្នឹងហើយដល់គាត់ប្រកាសចឹងទៅយើងដកសេចក្តីប្រកាន់ចេញមកពីលោកអពាតហ្នឹងហើយអាចប្រាប់ថាឃើញជីដូនមួយដែលគាត់អង្គុយកៅអីចឹងយើងប្រកាសប្រាប់ថាគាត់ឈឺទេដែលគាត់អង្គុយចឹងតែចឹងទៅអ្នកផងទាំងពួងហ្នឹងក៏មិនប្រកាន់ហើយម្ចាស់ខ្លួនហ្នឹងក៏អត់មានសេចក្តីរង្គៀសក្នុងចិត្តដែរចឹងណាចឹងណាមិនក៏មិនអឺហ្នឹងហើយហ្នឹងហើយបាទចឹងអាត្មាចង់បន្តទៅទៀតចាំទុកពេលវេលាចុងក្រោយឲ្យក្រែងលោកញាតិញោមបានសាកសួរបញ្ហាខ្លះណាជាធម្មតានឹងអាត្មាចូលចិត្តឲ្យសួរហើយមានអ្នកខ្លះថាអាត្មានឹងវាចេះប៉ុណ្ណាបានជាហ៊ានបើកឲ្យសួរអាត្មាធានាថាសំណួរអីក៏អាត្មាឆ្លើយរួចដែរសំណួរដែលសនុកឆ្លើយជាងគេគឺសំណួរដែលអាត្មាអត់ចេះប៉ុន្តែរួចដូចគ្នាហ្នឹងហើយបើសួរមកចេះជាសំណួរដែលពិបាកពន្យល់បើសំណួរណាអត់ចេះឆ្លើយតែមួយម៉ាត់ថាអាត្មាអត់ចេះហ្នឹងរួចដូចគ្នាមានទៅពិបាកអីមែនទេញាតិញោមស្រួលទេស្រួលជាងគេអាហ្នឹងស្រួលជាងគេស្រួលជាងគេគឺសំណួរដែលអត់ចេះហ្នឹងហើយទៅខ្លាចអីនឹងឆ្លើយថាអត់ចេះញាតិញោមប៉ិនពីដំបូងអាត្មាខ្លាចពីអត់ចេះអាត្មាខ្លាចមិនបានខ្លាចឆ្លើយថាពាក្យថាអត់ចេះមកពីមានអ្នកមានអ្នកទៅអញប៉ុណ្ណឹងដែរអញល្បីប៉ុណ្ណឹងដែរឆ្លើយអត់ចេះដូចជាមិនសមនេះមិនមែនជាធัวទេគឺជាមានអ្នកខ្លាចអន់មែនទេខ្លាចអន់ប៉ុន្តែគ្រប់គ្នាទាំងអស់មិនគួរតាំងចិត្តជាម្ចាស់សាសនាទេបើព្រះសម្មាសម្ពុទ្ធឆ្លើយថាអត់ចេះអានឹងទៅគួរខ្មាស់គេបើត្រឹមអាត្មាឆ្លើយថាអត់ចេះមិនគួរខ្មាស់គេទេពីព្រោះធัวនឹងមិនមែនធัวរបស់អាត្មាទេគឺធัวរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយហើយក៏មិនមែនជារឿងត្រាស់ដឹងខ្លួនយើងហើយក៏យើងដឹងខ្លួនយើងថាយើងក៏មិនចេះអស់ដែររឿងអីគ្រាន់តែឆ្លើយការពិតថាអត់ចេះហ្នឹងវាអន់នោះហ្នឹងហើយអាត្មាស្ដាប់សំបីសម្ដេចព្រះសង្ឃរាជជួនណាតលោកឆ្លើយគាត់ថាអាត្មាមិនដែលឮទេអាត្មាមិនចេះទេពាក្យហ្នឹងមានណាថាលោកល្ងងមែនទេមានពីណាទៅថាលោកល្ងងគាត់ថាអត់ចេះហ្នឹងណែគេសើចទៅវិញជាងកាលណាបើសិនជាយើងហ៊ានឆ្លើយថាអត់ចេះចំចំណុចដែលយើងអត់ចេះគេកាន់តែទុកចិត្តមិនបានកាន់តែទុកចិត្តពីព្រោះគេទុកចិត្តថាគាត់បើមិនចេះគាត់មិនឆ្លើយហ្នឹងអញ្ចឹងអ្វីដែលគាត់ឆ្លើយមកពីគាត់ច្បាស់ឃើញទេវាបាននៅការទុកចិត្តវាល្អជាងព្រាវព្រាវព្រើលព្រើលចេះតែថាហ្នឹងហើយពីព្រោះអាត្មាពីមុនអញ្ចឹងឆ្លើយការទេសនាដំបូងឆ្លើយមិនសូវច្បាស់ទេប៉ុន្តែបើមិនឆ្លើយដូចមិនកើតទេណាខ្លាចគេថាអន់ដល់ឆ្លើយហើយទៅពិបាកយកទៅកែកសែតកែអីវិញពិបាកឆ្លើយអត់ចេះហ្មងទៅចប់ស្រួលណាកុំភ័យហ្នឹងទោះបីសំណួរហ្នឹងមកដោយប្រភេទណាក៏ដោយក៏ឆ្លើយរួចដែរហ្នឹងហើយប៉ុន្តែអាត្មាចង់សរុបធัวបន្តិចថាការធ្វើបុណ្យគឺជាការសាងនៅសេចក្តីសុខបាទឲ្យឃើញចំណុចតំណែងថាជាការសាងនៅសេចក្តីសុខតើសុខយ៉ាងម៉េចទៅ ដែលធ្វើបុណ្យវានាំឲ្យកើតសេចក្តីសុខប្រសិនបើនៅក្នុងលក្ខណៈថាចង់បាននៅលទ្ធផលបានបុណ្យច្រើនបានធ្វើហ្នឹងនឹងក៏មិនទាន់បានសេចក្តីសុខពិតប្រាកដនៅក្នុងផ្លូវចិត្តដែរពីព្រោះផលនៃបុណ្យយើងមិនអាចកំណត់បានជួនកាលបុណ្យខ្លះវាឲ្យជាទិដ្ឋធម្មវេទនីយកម្មឲ្យនឹងបច្ចុប្បន្នជាតិបុណ្យខ្លះទៀតវាទល់តែផ្លាស់ជាតិកំណើតបានវាឲ្យវាមិនតាមកំងរបស់យើងទេអញ្ចឹងណាហ្នឹងហើយក៏ប៉ុន្តែសុខវិហារធម៌ដែលជាអានិសង្សបុណ្យហ្នឹងគឺថាឲ្យគ្រប់ពេលដែលយើងធ្វើញាតិញោមណាតាំងពីចេតនាថ្នាក់សិលចេតនាថ្នាក់សមាធិឬក៏ប្រព្រឹត្តទៅនៅក្នុងបញ្ញាហ្នឹងគឺវាឲ្យសេចក្តីសុខនៅពេលដែលយើងធ្វើនឹងតែម្ដងហើយបាបហ្នឹងគឺវាឲ្យទុកនៅពេលហ្នឹងតែហ្មងទុកហ្នឹងគឺទុកផ្លូវចិត្តយ៉ាងច្បាស់ណាស់អាត្មាកាលទៅបង្រៀនធម៌ដំបូងបានប្រហែលជា7ខែបង្រៀនហ្នឹងដូចស្មានតែខ្លួនឯងហ្នឹងវាចេះច្រើនហើយដំបូងហ្នឹងហើយស្មានតែខ្លួនឯងហ្នឹងវាចិត្តហ្នឹងវាអត់ធន់បានច្រើនហើយពីព្រោះពិចារណាធម៌រាល់តែថ្ងៃណាប៉ុន្តែមានពេលមួយនោះមានញោមម្នាក់អាត្មាសំដែងបដែបដៅសាមណេរមួយអង្គដែលជាញាតិរបស់គាត់ហ្នឹងអញ្ចឹងទៅសាមណេរខឹងអាត្មាអញ្ចឹងទៅទូលពិតប្រាប់គាត់លេងគាត់មកស្ដីឲ្យអាត្មាដើរមកពីជើងមកអញ្ចឹងមកនេនម្នាក់សួរថាញោមទៅណាយេទៅស្ដីឲ្យលោកគ្រូបន្តិចហ្នឹងគាត់ថាញ៉ាទៅស្ដីលោកគ្រូបន្តិចអាត្មាដឹងតែអញ្ចឹងពីព្រោះបង្រៀនញាតិញោមកុំឲ្យប្រកាន់អីអីចឹងគឺថាដូចជាខ្លួនឯងអត់មានខឹងអីសោះអញ្ចឹងណាណាប៉ុន្តែកិលេសជួនកាលវាក្រាបទេយល់ទេហ្នឹងវាក្រាបទេហ្នឹងវាក្រាបទេមិនប្រកាសថាដុកទ័រអត់ឈឺទេហ្នឹងហើយដល់ពេលគាត់មកស្ដីបដៅអីចឹងទៅអាត្មាលួងលោមចិត្តខ្លួនឯងបានពេលហ្នឹងទទួលបានទាំងអស់អត់ទេមកឆ្លើយពោពោហ្នឹងមិនអីទេហើយអត់ខឹងមែនពេលហ្នឹងប៉ុន្តែពេលយប់យកមកត្រេះរិះសារឡើងវិញនោះដល់យកមកគិតសារឡើងវិញចាំទាំងអស់ពាក្យគេថាមកពេលហ្នឹងអត់ខឹងមែនពួកពេលហ្នឹងមានធัวកំពុងពិចារណាថាមានស្មារតីត្រូវកំណត់ដឹងថានឹងជាអកុសលវិបាករបស់អាត្មាអញទេតែវាលឺចឹងហ៎ធัวជួយបានដែរទៅពេលហ្នឹងដល់ពេលយប់វាភ្លេចធัวទៅហ្នឹងអន់ចិត្តដល់អន់ចិត្តប្រែថាចិត្តអន់មែនទេដេកកើតទៅគិតទៅឯងបរៀនធัวគេ7ខែអ្វីដែលគេចេះចេះតែស្ដីឲ្យគ្រូចេះតែថាអញ្ចឹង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 ដេកលេងលក់បណ្ដោយដេកលេងលក់យប់ហ្នឹងក៏អត់លក់ស្អែកឡើងក៏អត់លក់ឆាន់មិនបានបតោកសរោមបណ្ដោយទៅអាហ្នឹងគ្រូពេទ្យកើតរោគខ្លួនឯងណាដូចជាទៅព្យាបាលគេមិនបាត់ពាក្យម៉ាស់មិនបានពាក្យស្រោមដៃហើយវាឆ្លងរោគពីគេអញ្ចឹងណាណាតាំងចិត្តទៅព្យាបាលឲ្យគេអញ្ចឹងបានថាមនុស្សយើងភាកច្រើនគឺចូលចិត្តតែណែនាំគេភ្លេចណែនាំខ្លួនឯងមានអាត្មាជាគំរូស្រាប់ហើយណាធ្លាប់ហើយណាធ្លាប់ហើយប៉ុន្តែដល់តែនឹកឃើញទៅដល់តួនាទីខ្លួនឯងវិញហើយនឹកឃើញទៅដល់ធម៌ដែលខ្លួនធ្លាប់សម្ដែងនេះនឹកឃើញពគាថាមួយញាតិញោមដូចថ្នាំមកក្របដាក់ទៅស្វាងចេះអញ្ចឹងណាដែលព្រះអង្គសម្ដែងជាមួយបញ្ចគទាយុព្រាមថាសัพពសោនាមរូបស្មឹងយសណដ្ឋិមមាយិតាំងអសតាចនសោចតិសវេភិក្ខុទេវិជ្ជតិឈ្មោះថាភិក្ខុពិតប្រាកដមិនមែនគ្រាន់តែឧបសម្បទាជាភិក្ខុភិក្ខុនឹងព្រះអង្គឲ្យឈ្មោះថាភិក្ខុដែលល្អនោះទេដែលហៅថាភិក្ខុភិក្ខុនឹងមកអំពីមានលក្ខណៈទី1បុគ្គលណាមិនប្រកាន់នៅក្នុងនាមរូបនេះនាមរូបនេះគឺតួរូបរាងកាយយើងនិងចិត្តវិញ្ញាណទាំងអស់ដែលយើងសន្មត់ថាខ្លួនឯងនេះណាមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះមិនប្រកាន់ថារបស់នឹងជាខ្លួនម្យ៉ាងទៀតអសតាចនសោចតិសវេភិក្ខុតវិជ្ជតិម្យ៉ាងទៀតនៅពេលដែលនាមរូបនេះវិនាសទៅនាមរូបនឹងបែកធ្លាយទៅក៏មិនបានសោកស្ដាយថាអូរបស់អញនឹងសាបសូន្យហើយ របស់អញនឹងវិនិច្ឆ័យហើយសវេភិក្ខុទេវចតិបុគ្គលនោះតថាគតហៅថាជាភិក្ខុអញ្ចឹងភ្ញាក់ថាអូអញមិនមែនជាភិក្ខុដែលព្រះអង្គហៅទេពីព្រោះគេថាតែបន្តិចខឹងបាត់ហើយមើលទៅអត្ថកថាទីពិចារណាធ្លាប់ពាក្យសម្ដីដែលណែនាំបញ្ញែបញ្យលញាតិញោមទៅបានដឹងថាអូសូម្បីតែរូបរាងកាយនេះយើងហាម5វាអត់បានផងត្រូវវាឈឺវាឈឺទៅឃើញទេត្រូវគ្រុនក្តៅគ្រុនក្តៅត្រូវគ្រុនពោះវៀនគ្រុនពោះវៀនយើងហាមវាបានទេហាមបានទេហាមអត់បានទេសូម្បីតែរបស់ជារបស់យើងដែលយើងចាត់ទុកថាជាយើងនៅជាមួយយើងយើងហាមវាអត់បានចុះទម្រាំតែនៅជាមួយអ្នកដតីពាក្យសម្ដីនៅជាមួយអ្នកដតីយើងទៅហាមគេមិនបានដៃជើងយើងហ្នឹងបន្តិចទៀតទៅត្រូវរលេះរលួយអស់ទៅហើយมันអាចនៅជាអញ្ចឹងបានទេរបស់ដែលនៅក្នុងខ្លួនយើងក៏ត្រូវទៅវិនិច្ឆ័យដែរគំនិតរបស់យើងយើងឃុំគ្រងអត់បានទៀតរឿងអីទៅឃុំគ្រងគំនិតគេបានមាត់យើងថាមិននិយាយអាក្រក់ជួនកាលនៅតែនិយាយអាក្រក់រឿងអីទៅហាមមាត់គេបានឃើញទេរឿងអីទៅហាមមាត់គេបានដាក់ប៉ុណ្ណឹងមកស្វាងចេះឲ្យពេទ្យដោះសរោមចេញអាត្មាសឹងសឹងលុកភ្លុកសេចក្តីប្រកាន់គឺជាប្រភពនៃសេចក្តីទុក្ខញាតិញោមហ្នឹងហើយការសិក្សាអប់រំផ្លូវចិត្តមិនមែនទៅអប់រំមាត់អ្នកដទៃទេណាមិនមែនទៅបិទអ្នកដទៃមាត់អ្នកដទៃទេគឺបិទចិត្តរបស់ខ្លួនឯងរហូតដល់មានព្រះសូត្រមួយព្រះអង្គសម្ដែងថាបើចង់បានសេចក្តីសុខផ្លូវចិត្តមានភ្នែកធ្វើដូចខ្វាក់មានត្រចៀកធ្វើដូចថ្លង់នោះអ្នកមិនកង្វល់ផ្លូវចិត្តច្រើនទេហើយបើគិតថាអំពើណាជួយប្រាប់គេបានក៏ប្រាប់ទៅបើប្រាប់មិនបានប្រព្រឹត្តខ្លួនឯងទៅកុំទើសចិត្តកុំទាស់ចិត្តពីព្រោះពិភពលោកហ្នឹងគឺអញ្ចឹងឯងគឺអញ្ចឹងឯងហើយអញ្ចឹងឯងមិនមែនតែសម័យហ្នឹងទេសម័យមុនក៏អញ្ចឹងដែរអញ្ចឹងមែនទេហ្នឹងហើយហើយបើថាខំធ្វើល្អមិនដើម្បីសេចក្តីសុខមិនដើម្បីអប់រំផ្លូវចិត្តទេច្រើនតែខូចចិត្តញាតិញោមសូម្បីតែអ្នកធ្វើបុណ្យធ្វើទានហ្នឹងកសាងវត្តក៏ដោយយូរយូរទៅគេមិនសរសើរគេមិនលើកតម្កើងហ្នឹងខឹងអញខំធ្វើចង់ងាប់នេះលើកគុណណាអញខំធ្វើចង់ងាប់មានអាណាដឹងគុណដឹងអាណន់ទេតាមពិតយើងធ្វើបុណ្យមិនមែនដើម្បីអញ្ចឹងឯណាណាមិនមែនដើម្បីអញ្ចឹងទេហ្នឹងខ្លះរហូតដល់ធ្វើដល់ចាតិកាទៀតដល់ចុងក្រោយទៅគេឈប់ឲ្យធ្វើឬក៏គេលែងគោរពអីអីរំលើកអញខំចឹងងាប់ហ្នឹងអញ្ចឹងខំចឹងងាប់ហ្នឹងចង់បានអាហ្នឹងមែនទេគឺដើម្បីសេចក្តីសុខផ្លូវចិត្តប្រសិនបើធ្វើទីបំផុតកើតទៅជារឿងខឹងក្រោតមានន័យថាខុសទិសដៅហើយយល់ទេខុសទិសដៅហើយតាមពិតប្រសិនបើយើងមានបញ្ញាចេះធ្វើទុកក្នុងចិត្តគ្មានបុគ្គលណាម្នាក់មានសមត្ថភាពធ្វើឲ្យយើងកើតទុកផ្លូវចិត្តទេវាលែងតែយើងអនុញ្ញាតឲ្យវាកើតទុកបានវាកើតចិត្តហ្នឹងញាតិញោមញាតិញោមហ្នឹងហើយណាគ្មាននរណាម្នាក់មានសិទ្ធិអាចធ្វើឲ្យយើងឈឺចិត្តបានទេវាលែងតែយើងព្រមឲ្យវាឈឺតែបើយើងមិនព្រមឈឺវាអត់ឈឺទេព្រោះចិត្តមានរូបឯណាវ័យកើតមានរូបឯណាដុតឆេះជានាមធម៌វាមានតែអត់មានរូបមានរាងអត់មានស្អីសម្រាប់ចាប់ពលត្រូវបានទេណាពីព្រោះសំឡេងដែលឮមកឆ្លងកាត់ត្រឹមតិចទេវាអត់មានចូលមកដល់នេះទេប៉ុន្តែអ្វីដែលយើងយកមកចាប់ប្រកាន់ឲ្យឈឺចាប់នៅក្នុងចិត្តហ្នឹងគឺជាការត្រេះរិះណាត្រេះរិះខុសហៅថាមិច្ឆាសង្កប្បៈណាដល់ត្រេះរិះខុសទៅគំនិតខុសអំពើខុសកើតឡើងគំនុំគុំគួនពីវិរិយកើតឡើងបងពីព្រោះពាក្យសម្ដីរបស់អ្នកដទៃវាគ្រាន់តែជាខ្យល់មាត់របស់គេញាតិញោមឧទាហរណ៍បើគេជេរយើងជាភាសាអង់គ្លេសប៉ុន្តែយើងអត់ចេះភាសាអង់គ្លេសយើងខឹងហ៎អញ្ចឹងសំឡេងហ្នឹងមានអាក្រក់អីណាហ្នឹងហើយដូចគ្រូសំស្ក្រឹតអាត្មាគាត់ថាការដែលគាត់នៅពីក្មេងរៀនបាលីដំបូងលោកទៅសុំលោកគ្រូថាលោកគ្រូខ្ញុំកណាចង់បានឈ្មោះបាលីមួយមកហៅដាក់ឈ្មោះបាលីមួយមកហើយគាត់វាខ្មៅហ៎អញ្ចឹងនេនអីហៅតែនេនកាលៈទៅអញ្ចឹងពីនឹងមកអ្នកណាហៅគាត់ឈ្មោះបិណ្ឌបិណ្ឌហ្នឹងគាត់មិនឲ្យហៅទេគាត់ឲ្យហៅនេនកាលៈកាលៈដល់គាត់ទន្ទិញវេយ្យាករណ៍មកដល់អាកន្លែងគុណនាមហ្នឹងកាលៈប្រែថាខ្មៅហ្នឹងងាប់លោកគ្រូដាក់អញឈ្មោះអាខ្មៅប៉ុន្តែដំបូងសប្បាយចិត្តហើយសប្បាយចិត្តមកពីអត់ដឹងអញ្ចឹងមានន័យថាតិចហ្នឹងវាអត់មានដឹងខ្យល់អីទេណាវាលឺតែសំឡេងតើ ប៉ុន្តែអ្វីដែលគិតអត្តន័យគឺចិត្តហ្នឹងហើយអដល់ទៅពេលមកភ្នំពេញក៏ថារៀនអង់គ្លេសសុំគ្រូដាក់អង់គ្លេសមួយទៀតគ្រូផ្សេងណាមិនមែនគ្រូដដែលទេពីព្រោះគេថាបើទៅអាមេរិកកាំងអីគេដូរឈ្មោះដាក់ជាខីដាក់ជន់អីជាស្បនអីចឹងទៅកណាសុំឈ្មោះមួយដែរមើលអើអញ្ចឹងណែអីដាក់ឈ្មោះ Black ទៅពីនឹងមកឲ្យហៅលោកឈ្មោះ Mr. Black ដល់ទៅពេលលោកចេះពាក្យហ្នឹងថា Black គុយហួសចិត្តអង្កាបាលីក៏ខ្មៅអង់គ្លេសក៏អាខ្មៅទៀតហើយហ្នឹងហើយអញ្ចឹងពាក្យថា black នេះវាអត់មានអត្ថន័យស្អីពិតប្រាកដទេនៅលើគេកំណត់ហៅគេឲ្យនិយមន័យប៉ុណ្ណោះហ្នឹងហើយដូចពាក្យដេកចាំទៅដេកចាំទៅបើយើងនិយាយឲ្យន័យស្របដេកចាំមានន័យថាឲ្យចាំប៉ុន្តែបើគេសន្យាអីថាដេកចាំស្រេចតែគេឲ្យន័យតាមែនទេស្រេចតែគេឲ្យន័យតែអញ្ចឹងល្អអាក្រក់វាមិនមាននៅក្នុងសំឡេងទេសំឡេងហ្នឹងនៅក្នុងព្រះធម៌គឺជារូបធម៌រូបធម៌គឺជាអព្យាកតធម៌អព្យាកតធម៌គឺជាធម៌មិនមានទោសទេមិនមែនជាកុសលមិនមែនជាអកុសលតែជាធម៌គួរកំណត់ដឹងព្រោះតែយើងមិនបានកំណត់ដឹងមិនមានសតិនឹងឯងទៅកើតទៅជាការខឹងក្រោធឬក៏រំភើបអចូលដោយសារតែឮត្រឹមតែពាក្យសម្ដីរបស់អ្នកដទៃនឹងនឹងចឹងហើយការដែលសេចក្តីសុខពិតប្រាកដមិនខុសអំពីការសាងសង់ផ្ទះទេញាតិញោមរឿងអីខាងក្រៅទាំងអស់ប្រៀបដូចជាធម្មជាតិដូចជាខ្យល់ដូចជាភ្លៀងដូចជាកម្ដៅថ្ងៃព្រះអាទិត្យគឺថាធម្មជាតិទាំងអស់នោះយើងមិនអាចហាមប្រាមមិនឲ្យវាមានទេពេលព្រឹកត្រូវតែថ្ងៃរះរះត្រូវតែក្តៅរដូវត្រជាក់ត្រូវតែល្ងាណារដូវខ្យល់ត្រូវតែខ្យល់ធ្លាក់ព្រិលធម្មតារបស់វាទោះបីប្រទេសទំនើបដូចអាមេរិកកាំងក៏មិនដឹងទៅធ្វើម៉េចឲ្យឈប់ភ្លៀងមិនដឹងធ្វើម៉េចឲ្យឈប់ក្តៅធ្វើម៉េចឲ្យឈប់ខ្យល់ធ្វើបានដែរអត់ទេប៉ុន្តែរឿងដែលត្រូវធ្វើធ្វើម៉េចធ្វើផ្ទះប្រក់តបូលលើចិត្តដេកស្រួលហើយសុកអត់ក្តៅក្តៅទៅដាក់ដាក់ air conditioner មួយមកណាដាក់ air មកដាក់ម៉ាស៊ីនត្រជាក់មកហ៎ត្រជាក់ដាក់ heat មួយមកដេកលក់អត់ហើយចុះបើយើងមិនព្រមធ្វើអាអស់នឹងទេទៅជេរបចោត្រជាក់ជេរបចោក្តៅហ្នឹងអាហ្នឹងមនុស្សហ្នឹងមិនហ្នឹងហើយអញ្ចឹងបានថាយើងទៅទើសទៅទាស់ជាមួយអ្នកដតីហ្នឹងនៅក្នុងអរិយវិន័យលោកមើលមកអញ្ចឹងឆោតណាស់ហើយដែលយើងអាចគិតអញ្ចឹងហ្នឹងដោយសារអីដោយសារយើងបានស្ដាប់ធម៌ព្រះអង្គទេតែបើយើងចូលទៅដល់ចំណុចហ្នឹងគឺការឈ្នះខ្លួនឯងនេះឃុំក្រុងខ្លួនឯងបានទៅជាបុគ្គលប្រសើរការសន្សំសេចក្តីសុខហ្នឹងរៀនបិទចិត្តរបស់យើងឯនេះទេនឹងអញ្ចឹងមិនមែនទៅរៀនបិទមាត់អ្នកដតីទេអញ្ចឹងបានអាត្មាសូមជូនពាក្យមួយម៉ាត់ថាអ្នកដតីអាចគិតអាក្រក់ពីយើងបានអាចនិយាយអាក្រក់ពីយើងបានប៉ុន្តែយើងកុំគិតអាក្រក់និយាយអាក្រក់ពីអ្នកដទៃនេះជារឿងគួរធ្វើពីព្រោះមនុស្សដែលយើងអាចហាមបានគឺខ្លួនយើងណាគឺខ្លួនយើងណាយើងបង្រៀនខ្លួនយើងសិនទៅមើលទៅងាយស្រួលទេដើម្បីមិនឲ្យគិតអាក្រក់ពីអ្នកដទៃមិនងាយទេណាអ្នកណាធ្វើឲ្យខឹងហ្នឹងទ្រាំមិនខឹងហ្នឹងពិបាកណាស់ហ្នឹងហើយអញ្ចឹងមនុស្សដែលពិបាកបំផុតគឺខ្លួនឯងនេះហើយអញ្ចឹងកុំទៅទាស់អ្នកដទៃមិនក៏ខឹងខ្ញុំខ្ញុំមិនធ្វើអីខុសរឿងគេខឹងមិនបាច់យើងធ្វើខុសហើយណាញាតិញោមជឿចឹងអត់ឲ្យតែខុសចិត្តគេគេខឹងហើយរឿងគេខឹងមិនបាច់ចាំយើងធ្វើខុសទេឲ្យតែខុសចិត្តគេគឺគេខឹងហើយរឿងគេស្រឡាញ់មិនចាំបាច់យើងធ្វើល្អទេធ្វើខុសក៏ដោយតែគេស្រឡាញ់គេស្រឡាញ់ហើយមិនអញ្ចឹងមេចោមិនមានប្រពន្ធកើតទេមែនអត់នឹងអញ្ចឹងបាទមេចោពន្ធច្រើនផងណានឹងមកប្រពសេចក្តីផ្ដើមប៉ុណ្ណឹងហើយញាតិញោមមានចង់សាកសួរបញ្ហាអីទេបាទមានទេមានបាទពុទ្ធបរិស័ទណាចង់សួរសូមអញ្ជើញទេសួរអាត្មាកណ្ណាប្រាប់ថាកុំគិតថាសំណួរនឹងជាសំណួររាក់ឬក៏សំណួរវាសាមញ្ញពេកអីសួរទៅខ្លាចខ្មាស់គេញាតិញោមខ្លះមកដឹងតែចង់សួរប៉ិនសួរខ្លាចខ្មាស់គេកណ្ណាគិតខ្មាស់ប៉ុណ្ណឹងញាតិញោមបាបមួយហ៎ បាបមួយដោយសារខ្លាចខ្មាស់គេខ្លាចអន់អាខ្លាចអន់ហ្នឹងឯងមាននេះកុំចាត់វាចោលដូចពាក្យចាស់និយាយថាចង់ចេះឲ្យសម្លាប់អាចារ្យចង់បានផ្លែផ្កាយកភ្លើងដុតគល់អាចារ្យហ្នឹងអាចារ្យអីខ្លះអាចារ្យទឹកមានឈ្មោះអាចារ្យទឹកអីនេះណាអាចារ្យសុតអាចារ្យមានអើអាចារ្យតន់អាចារ្យតន់ហ្នឹងអាចារ្យទឹកអាចារ្យតន់អាចារ្យមានទិដ្ឋិហ្នឹងគឺមិច្ឆាទិដ្ឋិហ្នឹងហើយអាចារ្យតន់ហ្នឹងគឺតណ្ហាតណ្ហាជាប់ជាពាក់ដូចថាប្រកាសស្ដាប់ធัวអញ្ចឹងបើនៅជាប់តំណេកដេកលេងអីឬក៏ជាប់តកតុយលេខអីមកទេហ្នឹងហើយត្រូវតណ្ហាហ្នឹងតោងជាប់ហើយហើយអាចារ្យមានហ្នឹងគឺមាននេះហើយមាននេះហ្នឹងមិនមែនតម្កើងខ្លួនខ្ពស់ទេអាគិតថាអញអន់ធ្វើម៉េចមិនបាច់ទៅចូលចិត្តគេអាហ្នឹងក៏មាននេះដែរដែលអញ្ចឹងឯងមួយមាននេះថាខ្លួនអញគ្រាន់បើជាងគេរឿងអីទៅរាប់ជាមួយនៅហ្នឹងណាហ្នឹងមាននេះដែរមួយទៀតគិតថាអញប្រហែលគេដែរតាមានអីអស្ចារ្យណាអាហ្នឹងក៏មាននេះដែរមួយទៀតហើយធ្វើម៉េចឯងវាអន់ធ្វើម៉េចឯងនៅវាក្រទៅចិត្តទេអាហ្នឹងក៏មាននេះដែរមានរឿងអីប្រសើរវាសុទ្ធតែរឿងមាននេះទាំងអស់ណាការរៀនសូត្រចឹងដែរសិស្សខ្លះអត់ហ៊ានសួរទេប៉ុន្តែអាត្មាបង្រៀនធម៌ណាញាតិញោមមានតែញាតិញោមអ្នកបកកែសួរប៉ុណ្ណោះដែលចេះអ្នកដែលខ្លាចអន់ហ្នឹងគឺអន់រហូតលើឲ្យពាក្យមកឃ្លាឲ្យថាតាមបើខ្លាចអន់គឺអន់មកយោហ្នឹងហើយបើខ្លាចអន់ណាគឺអន់មកយោហ្នឹងហើយហ្នឹងហើយបើចង់ខ្ពង់ខ្ពស់ទាល់តែកុំខ្លាចអន់ណាហ្នឹងហើយហ្នឹងហើយនឹងពាក្យហ្នឹងអាត្មាបង្កើតថាបើខ្លាចអន់គឺអន់មកយោបើចង់ខ្ពង់ខ្ពស់ទាល់តែកុំខ្លាចអន់ហ្នឹងហើយដូចយើងចង់ទៅរៀនអីដំបូងមិនយើងដាក់ចិត្តតែយើងល្ងងបានយើងទៅរៀនមិនហ្នឹងហ្នឹងហើយគឺយើងមិនខ្លាចអន់ទេដល់ទៅរៀនយូរយូរទៅវាបានចេះទៅវាខ្ពង់ខ្ពស់ហើយបើខ្លាចអន់អត់ទៅរៀនអន់មកយោមែននោះឯងណានឹងអត់ចេះមកយោនឹងឯងណាហើយសួរបញ្ហាពិបាកចិត្តរឿងអីរឿងអីហ្នឹងអាត្មាអាចជួយវិភាគទានខ្លះក្រៃលោអាចជាបទពិភាក្សាបាទមិនចាំបាច់ទៅថាអូដល់ចេះធោជ្រៅចាំសួរមិនមែនទេពាក្យថាធោហ្នឹងគឺជីវិតបច្ចុប្បន្នហ្នឹងណារឿងកូនរឿងចៅរឿងអីទាំងអស់ហ្នឹងគឺជារឿងដែលធោដោះស្រាយហើយមិនមែនពាក្យថាធោដោះស្រាយវាទល់តែអូចេះអភិធម្មមកសួរអាហ្នឹងបានឈ្មោះថាសួរធោមិនមែនទេហ្នឹងហើយឥឡូវខ្ញុំមានបញ្ហាអញ្ចេះជាមួយនេះតើគប្បីប្រតិបត្តិយ៉ាងណាធម្មតាធម្មតា